ចាសសូមជម្រាបពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានពីរដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាសព័ត៌មានទី1នោះគឺនិយាយអំពីមូលហេតុដែលធ្វើឲ្យអ្នកហ្នឹងបរាជ័យក្នុងការសម្រកទម្ងន់ចាសគ្មាននរណាម្នាក់នឹងនឹកស្មានដល់ថាអាហារដែលយើងបរិភោគរាល់ថ្ងៃគួបផ្សំជាមួយនឹងទម្លាប់ខ្ជិលច្រអូសធ្វើឲ្យអ្នកហ្នឹងมันអាចសម្រកទម្ងន់បានដោយបំណងនោះឡើយសូម្បីតែភេសជ្ជៈដែលលក់នៅតាមទីផ្សាររាល់ថ្ងៃគឺសម្បូរទៅដោយចាស់ជាតិកាឡូរីខ្ពស់ទៅហើយនៅពេលនៅមានទម្លាប់គេញត្រមួកនៅថ្ងៃចុងសប្តាហ៍ទៀតព្រោះតែធ្វើឲ្យការសម្រកទម្ងន់របស់អ្នកនឹងត្រូវតែបរាជ័យទាំងស្រុងតែម្ដងចាស់ទីមួយនោះគឺទឹកដោះគោជូររសជាតិផ្លែឈើយើងគិតថាអាហារមួយប្រភេទនេះមានជីចាស់មានជីជាតិខ្លាំងណាស់ហើយมันបណ្ដាលឲ្យឡើងទម្ងន់ឡើយទោះជាយ៉ាងណាសារធាតុនៅក្នុងទឹកដោះគោមានជាតិកាឡូរីច្រើនហេតុនេះហើយអ្នកត្រូវកំណត់ទៅលើបរិភោគអាហារមួយប្រភេទនេះទី2គឺភេសជ្ជៈមានជាតិអាកុលការបរិភោគភេសជ្ជៈឬក៏គ្រឿងស្រវឹងច្រើនពេកអាចធ្វើឲ្យលោកអ្នកនឹងមានភាពថប់ដែរព្រោះនៅក្នុងភេសជ្ជៈទាំងនោះគឺសម្បូរជាតិកាឡូរីច្រើនដើម្បីយកឈ្នះទៅលើការសម្រកទម្ងន់អ្នកគួរតែផឹកទឹកឲ្យបានច្រើនជាជាងការផឹកភេសជ្ជៈចា៎យើងគឺយល់អស់យើងគួរតែញ៉ាំទឹកឲ្យបានច្រើនជាជាងយើងញ៉ាំភេសជ្ជៈជាពិសេសគឺជាតិអាកុលតែម្ដងទី3គឺបង្អែមចាស់មានមនុស្សភាកច្រើនបំផុតចាស់ភាកច្រើនណាស់ដែលចូលចិត្តពិសាបង្អែមជាពិសេសនៅក្នុងពេលល្ងាចឬនៅក្រោយបាយរួចសូមកុំភ្លេចថាជាតិស្ករដែលនៅក្នុងបង្អែមទាំងនោះក៏អាចធ្វើឲ្យអ្នកនឹងឡើងទម្ងន់បានដូចគ្នាចាស់សូម្បីតែបង្អែមរបស់យើងនឹងយើងញ៉ាំពេលល្ងាចឬក៏យើងញ៉ាំក្រោយពេលបាយរួចហ្នឹងក៏អាចធ្វើឲ្យយើងនឹងគឺឡើងទម្ងន់បានដូចគ្នាចាសទី4នោះគឺទម្លាប់គេងយូរនៅក្នុងនៅចុងសប្តាហ៍ចាសគឺទម្លាប់គេងយូរនៅចុងសប្តាហ៍របស់យើងមានអ្នកខ្លះទម្លាប់គេងយូរយូរក្នុងឬក៏គេងស្ពឹកតែពេញមួយថ្ងៃនៅថ្ងៃចុងសប្តាហ៍នេះជាហេតុដែលធ្វើឲ្យរាងកាយហ្នឹងពុំបានបញ្ចេញសកម្មភាពទាំងអវ័យទាំងអស់ដែលតាក់ទងទៅនឹងការឡើងទម្ងន់ដោយមិនដឹងខ្លួនប្រការសំខាន់បំផុតអ្នកគួរតែធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់ញញាំទឹកឲ្យបាន 30% នៃរបបប្រចាំចាអាហារប្រចាំថ្ងៃរបស់យើងចាគឺយល់អស់គឺយើងញ៉ាំទឹកឲ្យបានច្រើនចាព្រោះយើងញ៉ាំទឹកឲ្យបានច្រើនទៅគឺអាចជួយយើងនឹងគឺសម្រកទម្ងន់បានល្អចាជាជាងញ៉ាំភេសជ្ជៈឬមួយក៏ជាតិអាកុលនោះក៏អាចធ្វើយល់គឺអាចធ្វើឲ្យយើងនោះគឺឡើងគីឡូបានចា៎នៅពេលនេះវីដេអូទី1របស់ខ្ញុំសូមបញ្ចប់ត្រឹមនេះនៅពេលនេះគឺយើងចាប់ផ្ដើមចូលចាស់វីដេអូទី2វីដេអូទី2នោះគឺចាស់និយាយអំពីផ្លែប៉េះចាស់គឺផ្លែប៉េះរបស់យើង
ចាប់ផ្លែប៉េះហ្នឹងផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនបំផុតសម្រាប់រាងកាយរបស់យើងផ្លែប៉េះមិនត្រឹមតែមានរសជាតិជូរអែមចាស់រសជាតិជូរអែមឆ្ងាញ់ពិសាប៉ុណ្ណោះទេថែមទាំងជួយឲ្យមានសុខភាពរឹងមាំថែមទៀតសារធាតុជូរចាស់ជូរជាត់ព្រមទាំងផ្អែមអាចជួយព្យាបាលការរាំងស្ទះនៃការមកក្រដៅការឈឺពោះជំងឺក្អកនិងព្យាបាលជំងឺជាច្រើនទៀតហើយត្បិតតែផ្លែឈើប្រភេទនេះផ្ដល់នៅអត្ថប្រយោជន៍ច្រើនក៏ពិតមែនប៉ុន្តែអ្នកគួរចាស់អ្នកជំងឺគួរតែជៀសវាងចាស់អ្នកដែលកើតជំងឺនឹងគួរតែជៀសវាងនៅចាស់ផ្លែប៉េះនេះទាំងអស់គ្នាទីមួយនោះគឺការព្យាបាលរបស់ផ្លែប៉េះចា៎ព្យាបាលការមករដូវមិនបានទៀងទាត់ចា៎ផ្លែប៉េះនេះស្រស់លាយជាមួយនឹងទឹកខ្មុំបន្តិចរួចចាក់ទឹកក្តៅចូលដើម្បីបរិភោគអនុវត្តបែបនេះរយៈពេល15ថ្ងៃទើបឃើញប្រសិទ្ធភាពទី2នោះព្យាបាលការតលាមកពោះវៀនមាត់ស្ងួតយកផ្លែប៉េះ5ផ្លែបរិភោគឆ្អិនឬចាស់ផឹកទឹកផ្លែប៉េះហ្នឹងប្រហែលជា15ក្រាមអនុវត្តបែបនេះឲ្យបានទៀងទាត់រយៈពេលចាស់10ថ្ងៃគឺយើងនឹងឃើញលទ្ធផលទី3នោះគឺបញ្ចេញជាតិពុលតាមញើសផ្លែប៉ែគឺទុំ5ផ្លែចាស់លាងឲ្យបានស្អាតចិតយកក្របចេញបន្ទាប់មកដាក់អង្ករចំនួន50ក្រាមដើម្បីចម្អិនឲ្យខ្លាទៅជាបបរបរិភោគជារៀងរាល់ថ្ងៃនៅពេលព្រឹកនិងពេលល្ងាចដោយអនុវត្តរយៈពេល5ថ្ងៃចាស់គឺ5ថ្ងៃគឺយើងឃើញលទ្ធផលនៃការបញ្ចេញជាតិពុលតាមញើសរបស់យើងចា៎ទី4នោះគឺជំងឺផ្ដាសាយយកផ្លែប៉េះស្រស់ហ្នឹងគឺចំនួន3ផ្លែចិតសំបកចេញបន្ទាប់មកបន្ថែមស្ករត្នោតចំនួន30ក្រាមរងាស់រហូតដល់បែកចាស់ក្របចេញញ៉ាំមួយថ្ងៃមួយដងរយៈពេល5ថ្ងៃគឺយើងឃើញលទ្ធផលដូចគ្នាចា៎រីឯទី5នោះគឺព្យាបាលជំងឺលើសឈាមបរិភោគផ្លែប៉េះស្រស់ហ្នឹងគឺ1ទៅ2ផ្លែក្នុងមួយចាស់ក្នុងមួយផ្លែចាស់ទៅក្នុងមួយហ្នឹងឲ្យបាន2ដងគឺនៅពេលព្រឹកនិងពេលល្ងាចចាស់គឺយើងញ៉ាំផ្លែប៉េះហ្នឹងឲ្យបាន1ទៅ2ផ្លែចាស់ក្នុងមួយហ្នឹងឲ្យបាន2ដងចាស់គឺព្រឹកនៅពេលព្រឹកយើងញ៉ាំមួយពេលល្ងាចគឺញ៉ាំមួយចាស់អ្វីដែលយើងចំណាំនោះគឺផ្លែប៉េះហ្នឹងមានជាតិក្តៅខ្លាំងដូច្នេះបើអ្នកជំងឺមិនគួរបរិភោគឡើយអ្នកដែលមានជំងឺក្រពះធ្វើឲ្យកាន់តែខ្សោយអ្នកដែលមានផ្ទៃពោះមិនគួរបរិភោគច្រើនបង្កឲ្យមានហានិភ័យនៃការហូរឈាមច្រើនពេកនៅពេលសម្រាលកូនចាស់គឺនិយាយរួមទៅគឺអ្នកឈឺក្រពះនិងអ្នកមានផ្ទៃពោះគឺហាមញ៉ាំផ្លែប៉េះនេះជាដាច់ខាត
ចាស់បើសិនពុកម៉ែបងប្អូនមានបញ្ហាចាស់ជំងឺដែលខ្ញុំបានរៀបរាប់ដូចជាចាស់ការមកទៅដើមមិនទៀងទាត់តូលិមួកអីហ្នឹងគឺយើងសាអនុវត្តតាមរូបមន្តមួយនេះទាំងអស់គ្នាចាស់ដើម្បីទទួលបានសុខភាពល្អទាំងអស់គ្នាតែម្ដងចំណុចពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា